មានសម្ដីព្រះព្រះអង្គសម្ដែងប្រពន្ធទៅលើកុមារមួយឈ្មោះថាអនាធិគន្ធកុមារកើតកំណើតជាកូនសេដ្ឋីនៅនឹងសាវត្ថីប៉ុន្តែកំណើតរបស់គាត់ចុះមកពីឋានព្រំហ្នឹងហើយមកពីឋានព្រំមកចាប់កំណើតក្នុងផ្ទៃមាតាក្រុងសាវត្ថីកើតមកហ្នឹងសំបីតែម្ដាយខ្លួនឯងប៉ះហ្នឹងអត់បានផងស្អប់ស្រីស្រីតែមកខ្ញុំសំបីតែម៉ែបកើតប៉ះប៉ះមិនបានប៉ះយំប៉ះយំណាតលតែយកកណាត់យកមកទ្រាប់កុំឲ្យប៉ះសាច់អាហ្នឹងបានអីតែប៉ះសាច់យំប៉ះយំប៉ះកូនខ្ញុំមានអញ្ចឹងឯងកូនប្រុសប្រុសមានអញ្ចឹងឯងអត់ទេបើបានគេប៉ះឲ្យខ្ញុំខ្ជិបមែនទេណាបានគេប៉ះឲ្យខ្ញុំខ្ជិបលោកអតេអនាធិគន្ធកុមារពេលដែលម្ដាយខ្លួនឯងបកកើតប៉ះក៏យំចង់បៅចង់អីតើតែទ្រាំអីត្រាំទៅមកឲ្យប៉ះតាំងពីតូចមករហូតពេញកន្លោះកូនប្រុសមានតែមួយនឹងទៀតចិត្តរបស់លោកអ្នកម្ដាយនិងលោកឪពុកវាទ្រាប់សម្បត្តិច្រើនចង់ឲ្យកូនមានប្រពន្ធប៉ណ្ណែមានប្រពន្ធអត់មិនបើម៉ែខ្លួនឯងប៉ះម្បានផងពួកឋានព្រំមកគឺអត់ជាប់ជំពាក់ជាមួយកាមគុណទេព្រោះកាមគុណមាននៅក្នុងភពកាមទេអញ្ចឹងពួកព្រំដែលមកចាប់កំណើតអត់ខ្វល់ទេញាតិយកតើមិនខ្វល់ទេអញ្ចឹងអត់ចង់បានប្រពន្ធបានអីម៉ែឪចេះអង្វរកូនអើយយកទៅបើមិនយកដាច់ពូជហើយដូចលោកដែរតើបោះយូរដាច់ពូជហើយបើយកទៅកូនអើយបើមិនយកដាច់ពូជហើយចេះតែអង្វរអញ្ចឹងគ្រប់ពេលកូនក៏មានតែធ្វើល្បិចមួយបើសិនជាគាត់ធ្វើតាមអានឹងបានណាត្រឹមតែថាធ្វើតាមកើតអត់ប្រមទេគាត់សុំមាសយកមាសពីមាតាបិតាទៅឲ្យជាងឆ្លាក់រូបស្រីឆ្លាក់ពីមាសសុទ្ធទៀតយកតើព្រោះទ្រព្យសម្បត្តិគេសទ្ធិគេទៅខ្វះអីទ្រព្យសម្បត្តិគេចឹងយកមាសហ្នឹងយកទៅឆ្លាក់អង្គុយកំងជាងជាងឯងធ្វើមុខអញ្ចេះធ្វើមុខអញ្ចេះធ្វើអញ្ចេះធ្វើពាក់ខ្សែកអញ្ចេះពាក់អាយ៉ាអញ្ចេះពាក់អញ្ចៀនអញ្ចេះជាងវាប្រកែធ្វើដែរញោមស្អាតស្អាតណាស្អាតស្អាតតាមសភុដាក់មកមិនបានឃើញមុខនៅនឹងសាវត្ថីនឹងជាងប្រកែធ្វើអញ្ចឹងមែនញោមធ្វើស្អាតអញ្ចឹងរកស្រីនៅសាវត្ថីរកមិនបានស្រីសាវត្ថីមានស្រីស្អាតច្រើនណាស់ញោមសម័យព្រះតាំងថ្ងៃមុនអត់មានទេទៅថ្ងៃមុនទៅខ្មៅខ្មៅភីចហើយអាគេចោះច្រមុះគេពាក់មកនេះហ្មងអូហើទៅជិតមួយខែរកស្អាតមួយមិនឃើញសោះបើទៅញូដេលីមានស្អាតស្អាតបើមកតាមរត់តាមអីនោះអត់ទេញោមឌីប៉ុន្តែដូចខ្មៅខ្មៅព្រីចអត់ជាងខ្មែរផងប៉ុន្តែធ្វើរូបមាសបានស្អាតចឹងហើយយកតើឲ្យ
អនាធិកន្ធកុមារហើយខើឃើញទៅពេញចិត្តបើពេញចិត្តរូបហ្នឹងយករូបហ្នឹងទៅប្រាប់មាតាបិតាថាបើចង់ឲ្យខ្ញុំបានប្រពន្ធរនាងណាស្អាតដូចរូបនេះទៅដើររូបនាងណាដែលមានរូបមានរាងមានសម្បល់មានមុខមានមាត់មានពន្លឺស្អាតដូចមាសហ្នឹងទៅខ្ញុំយកឲ្យប្រពន្ធបើអមបានអត់ខ្ចីយកទេណែស្រួលអាកូនប្រុសឲ្យខ្ញុំញោមអើយញោមអត់អីហ៎ឯបាយហ៎អត់អីហ៎ចឹងស្ដាប់ទៀតមេតាបិតាទៅហៅពួកព្រាមពួកអ្នកចេះមើលលក្ខណៈឲ្យមកមើលរូបហ្នឹងព្រាមហ្នឹងក៏មកមើលរូបហ្នឹងសួរសួរមេតាបិតាថាចង់បាននេះថាម៉េចឲ្យមើលហ្នឹងតែចង់ឲ្យមើលរូបហ្នឹងតើនៅឋានមនុស្សហ្នឹងមានអ្នកមានរូបអញ្ចឹងអត់ស្អាតអញ្ចឹងអត់ល្អអញ្ចឹងអត់ព្រាមវាទៅខ្វះស្អីមកកណោឲ្យតែចង់រកអត់ថារកបានតែឯងរកឲ្យយើងហើយបើរកនាងណាបានរូបស្អាតអញ្ចឹងយកមកធ្វើកូនម្សាយើងព្រាមឯងឲ្យអីចង់បានអីយើងឲ្យណាឲ្យតែរកបានព្រាមហ្នឹងចាប់ផ្ដើមដាក់គ្នាដើររកដឹកប្រទេសខ្ញុំអត់មានអាឡានធារេណាដឹកតាមអត់ទេដើររទេចេញពីរដ្ឋហោនៅសាវត្ថីហោមិនបានល្បីរដ្ឋណាស្រីស្អាតស្អាតទៅដល់ទៅរាជគ្រឹះទៅរាជគ្រឹះក៏រមិនបានទៅរដ្ឋមួយទៀតគេហៅថាមត្តរដ្ឋតើត្រង់សាកលនគរសពថ្ងៃនៅអាកានិស្ថានញាតិញោមនគរហ្នឹងហ្នឹងហើយបែងចែកពីឥណ្ឌាទៅដែរអាកានិស្ថានប៉ាគីស្ថានឯហ្នឹងអញ្ចឹងនគរសាកលៈហ្នឹងគឺសម្បូរស្រីស្អាតតាមព្រះអថកថាលោកបជាមកទេថ្មក៏មិនបានទៅនឹងដែរបើលើថាសម្បូរស្រីស្អាតនៅសាកលៈនគរឬក៏អានសាកុលនគរត្រង់មតរដ្ឋហ្នឹងចឹងនាំគ្នាដាក់រទេះទៅតាមទៅដល់នគរហ្នឹងដើររស់ស្អាតស្អាតគិតគិតទៅដាក់រទេះតាមដូចយើងយ៉ាប់ណាហើយមិនបានណាទៅដាក់រទេះដើរតាមទៅហោមុខដូចអញ្ចឹងឥឡូវបើប្រកាសជាក្នុងរដ្ឋនឹងក្នុងនគរនឹងមានស្រីស្អាតមែនឥឡូវហ៎កំពុងទឹកណាដែលស្រីស្រីចេញចូលញឹកព្រោះគេអត់មានបន្ទប់ទឹកឯងគេមកងូតទឹកមូតងូតកំពុងទឹកអីចឹងណាញោមញោមស្គាល់កំពុងទឹកហ៎ស្គាល់មែនទេអូយយនេះស្គាល់ហ៎ស្គាល់ដែរស្មានអត់ស្គាល់ចឹងគាត់យកអារូបមាសនឹងយកមកដាក់នៅនឹងក្បែរផ្លូវចុះដាក់ក្បែរផ្លូវចុះដូចនាងនឹងអង្គុយមែនទេចាតែនៅក្នុងរដ្ឋនោះមាននាងម្នាក់ស្អាតជាងរូបនឹងទៅទៀតបាទស្អាតជាងនឹងទៀតហើយជាកូនរបស់សេដ្ឋីដែរនាងអ្នកបំរើអ្នកបំរើនឹងគេអត់ឲ្យចុះតាណាគេអត់ឲ្យកូនសេដ្ឋីនឹងគេមិនឲ្យកូនលោកសេដ្ឋីមិនឲ្យកូនគេចុះតាណាទេនៅលើប្រាសាទនោះទឹកក៏នៅលើប្រាសាទស្អីស្អីនៅលើប្រាសាទហ្នឹងឲ្យទៅណាទេព្រោះកូនគេស្អាតនោះទឹកហើយអីហើយសក់គ្រប់ក៏មេដោះអ្នកបំរើហ្នឹងក៏ចុះមកទៅងូតទឹកកំពុងទឹកចាប់ឲ្យនាំគ្នាដើរមកនិយាយគ្នាចុះនិយាយគ្នាឡើងក្លេឃើញរូបដឹងអីអ្នកនាងម្ចាស់ងូតទឹកហើយទៅមកឲ្យងូតទៀត
ស្មានមកនៅអង្គុយដល់ហ្នឹងខ្ញុំហើយព្រាមគេពួនក្បែរកុលឈើដល់ឲ្យតែលឺតែដូចចេញមកងើទឹកឲ្យហើយហើយគិតទៅប្របាហេតុតែកូនគេអ្នកមានបន្តិចទៅនេះបន្តិចទៅនោះឥឡូវឯងចង់ឲ្យឯងងើទឹកទៀតសាប់យកដៃទៅប៉ះទៅអូមែនផងស្មានតែអ្នកនាងម្ចាស់ព្រាមចេញផ្លេចតែមានរូបម្ចាស់មែនថាថាមាននាងម្ចាស់ខ្ញុំមែនរូបចេះផងស្អាតជាងដឹងផងតើបានព្រាមនឹងយករូបនឹងទៅដល់ផ្ទះរបស់នាងដែលស្អាតនឹងទៅដល់ឃើញផ្ទៀងផ្ទាត់ជាមួយនឹងកវលដូចគ្នាពាក់ដូចគ្នាទាំងកើឆ្នៃអីមិនបានធ្វើដូចគ្នាមើលអញ្ជៀនដូចគ្នាមើលខ្សែកដូចគ្នាហើយមើលសក់ដូចគ្នាហ្នឹងបើសិនដាក់សក់អន្ទះបាញ់ប្រឆិតអត់ដូចទេញោមបាទសក់សក់គេធ្វើមកដូចគ្នាទេហ្មងមើលទៅបើប៉ុន្តែនាងមនុស្សស្អាតជាងមាសហើយនាងនឹងមានសម្បល់ល្អដូចមាសអញ្ចឹងស្អាតឲ្យតំណែងទៅដល់លោកសេដ្ឋីនៅនឹងសាវតីហើយនឹងឲ្យតំណែងដល់អនធិគន្ធកុមារថាបានហើយស្អាតណាស់ល្អជាងនឹងទៅទៀតអូសេដ្ឋីគេសบายចិត្តបានកូនប្រសាហើយខ្ញុំហើយអនធិគន្ធកុមារមិនដែលស្រឡាញ់ឬទៅដូចស្រឡាញ់ទេបងខ្ញុំព្រោះរមមិនបានម្លឹងម្លឹងទៅលឺទៅដូចស្រឡាញ់អញ្ចឹងរៀបចំចាត់ចែងស្ដីតឹងស្ដីឲ្យមកហើយនាំនាងនឹងមកកាន់នគរដើម្បីមកកាន់ក្រុងសាវត្ថីដើម្បីអភិសេករៀបអភិវិពានៅគេនាំខាងស្រីមកការខាងប្រុសណាញោមមិនដូចយើងនាំប្រុសប្រុសទៅការខាងស្រីទេនៅគេនាំស្រីស្រីមកការខាងប្រុសផ្លូវវាឆ្ងាយចូលអាហ្គានីស្ថានមកឥណ្ឌាដូចមកដល់កន្លែងសាវត្ថីអាត្មាជិះពីប្រទេសនេប៉ាល់មកឥណ្ឌាឡើងចេញព្រលឹមឡើងមកដល់វិញប្រលប់ប្រលប់ចុះទៅអាហ្គានីស្ថានទៀតមិនដឹងចងាយម៉ែឆ្ងាយម្លេះម្លេះបាទឆ្ងាយពីគ្នាដាច់អាឡៃតាមផ្លូវជិះរទេះគ្នាវាស្អាតកូនគេសេដ្ឋីគេមិនដែលឲ្យទៅណាឆ្ងាយដឹកចុះដឹកឡើងទៅវាអលក្ខវាអីបើយើងគេហៅជំងឺពុលឡានហើយយើងសពថ្ងៃហ្នឹងជីជីទៅយូរទៅអាងាក់អាងើកអាងាក់អាងើកពុលឡាននាងហ្នឹងអត់ពុលឡានទេពុលអតេះអឺជីអតេះពុលអតេះអាងាក់អាងើកអាងាក់អាងើកដូចជាអាខ្លួនដែលបានមាំតាត់ខ្យល់កាត់រោគខ្យល់ងាប់ព្រោះអត់ដាច់បើងាប់តទេនាងខ្ញុំហេស្ដាយស្អាតម្លឹងម្លឹងងាប់ងាប់ទៅទេហ្នឹងណាញោមអស់ហើយហើយអនាធិគន្ធកុមារផ្ញើសបុតមកដល់ណាហើយមិនក៏យូរម្លេះដល់ណាហើយអីពួកអ្នករទេហ្នឹងគេផ្ញើសារទៅវិញគេប្រាប់ថាមិនទាន់ដល់ទេវានៅឆ្ងាយមិនហ៊ានថាស្លាប់ចេះចេះអសួរញឹកពេកប្រាប់ទៅមកអណាដឹកខ្មោចទៅទៀតងាប់ហើយបើសួរញឹកពេកសរសេរសបុតទៅវិញតែនាងនាងដឹងដែលត្រូវជាអនាគតភរិយារបស់អនធិគន្ធកុមារហ្នឹងគាត់ស្លាប់ហើយឬស្លាប់អញ្ចឹងយំញាតញោមអត់ស្រឡាញ់អត់ស្រឡាញ់ទេតស្រឡាញ់មែនទេអត់ឃើញមុខយំទេបងតែផងបានប្រពន្ធឯងលេងមកស្លាប់តាមផ្លូវអញ្ចឹងតើបានសោយសោកបន្ទក់បន្ទែងមិនដឹងបានដល់ណាជាទីជាទីរំលែកនៅការកើតទុកនឹងបាន
បើយើងបើយើងឥឡូវប្រោះប្រំមិនសូវយំទេបើដូចញោមស្រីស្រីបើថាតាទៅបាត់យំហើយបើតាមិនសូវយំទេយាយណោះយាយទៅបាត់តាមកទៀតចាតាដូចមិនសូវយំទេដូចកងនិននេះនេះហើយបើយាយយាយអត់ទេទៅខ្វល់ទេអាកពូចប្រំទៅរកណារកទៅតែគេទៅបាត់នឹងតាជូតក្បាលយាយកងឲ្យវាទៅមែនហើយថាលេងទៅមែនតែគេមកសួរម៉េចទេយាយហើយទៅខ្វល់អីអាកពូចប្រំទៅតាណាទៅទៅគិតច្រើនពេកតើគេទៅបាត់តាំងយំទៀតធ្លាប់នៅជាមួយគ្នាកូនចំជាមួយគ្នាຕົកឲ្យឯងចំតឯងគេមកលេងផ្ទះមិនយាយតាមឃើញមកអូទៅខ្វល់ហ្នឹងអាកពុយប្រុសនោះនៅផ្ទះប្តីយើងទៅក្រៅប្តីគេគ្រាន់តែអញ្ចឹងទេញោមណាញោមតាណាញោមណាមិនហ៊ានកណាព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបវិស័យអនាធិគន្ធៈក្រៅពីព្រះអង្គគ្មានណាលួងបាត់ទេញោមយំហ្នឹងតែកាន់សំណាក់ព្រះអង្គជួបព្រះអង្គនឹងព្រះអង្គត្រង់ត្រាស់កាមតោជាយតិសោកោកាមតោជាយតិប្រយ៉ាងកាមតោវបមតស័កណដ្ឋិសោកោកុតោប្រយ៉ាងព្រះអង្គសំដែងអញ្ចឹងភ័យនឹងសេចក្តីសោកគឺកើតអំពីកាមបើចង់ឲ្យបាត់ភ័យនឹងចង់ឲ្យបាត់សោកមានតែមិនមានកាមបើអត់មានកាមភ័យក៏មិនមានសោកក៏មិនមានណដ្ឋិសោកោកុតោប្រយ៉ាងបើអត់មានកាមទេភ័យក៏មិនមានសោកក៏មិនមានអញ្ចឹងកើតដោយសារកាមយើងចឹងដែរថ្មលើកឡើងរឿងនេះមកដើម្បីពិចារណាយើងចឹងដែរវាកើតដោយសារតែរឿងកាមហ្នឹងឯងយំស្រែកស្ដាយអាឡោះអាឡៃក៏ដោយសារតែកាមហ្នឹងដែរបើចង់ឲ្យឈប់សោកឈប់ភ័យមានតែខំជាយាមកាត់កាមទាំងឡាយដែលជាគ្រឿងចងសត្វលោកឲ្យវិលទៅវិលមកក្នុងវាលវត្តអសង្សារនេះកាត់ម្ដងតិចម្ដងតិចឥឡូវយើងកាត់បានបានមកដល់វត្តប្រាសាទនេះខ្មៅគឺកាត់ល្អហើយជាយាមបន្តទៀតសូមបានបុណ្យទាំងអស់គ្នាអនុមោទនាការសម្ដែងធម៌ចប់ប្រចប់ប៉ុណ្ណេះ22នាទីដែរនឹងមានចំណុចលើសលោះខ្វះខាតយ៉ាងណាសូមប្រគំចាស់ញាតិញោមទាំងអស់តាមមេត្តាភ័យទោសហើយសូមអធិស្ឋានពុទ្ធបរិស័ទដែលបានជើញមកពីឆ្ងាយឆ្ងាយមកធ្វើចង្ហាន់នៅនឹងវត្តប្រាសាទនាងខ្មៅនាងកាធ្វើបរិសន្ធារកិច្ចមិនស័កសមខុសឆ្គងក្តីណាសូមញាតិញោមភ័យទោសហើយសង្ឃឹមថាចិត្តខ្ញុំអីហ្នឹងមកទៀតមកនឹងនេះមិនសុំយកទៅកសាងកុតពហិអីទេកសាងលោកអីខ្ញុំបាទហើយលោកបានរៀនសូត្រចេះដឹងទៅយើងក៏វាធូរចិត្តមានអ្នកចេះច្រើនក្នុងសាសនាមែនទេញាតិខ្ញុំក៏ប្រឹងតែកសាងពហិតើលោកសឹកអង្គពហិចប់ប្រៀបនៅល្មមហ្នឹងយើងកសាងលោកហើយសង្ឃឹមថាញាតិញោមនឹងអធិស្ឋានអភ័យទោសហើយនឹងថ្លែងដំណើគុណនៅទ្រព្យសម្បត្តិដែលខំលះកាត់ដែលពុទ្ធបរិស័ទទាំង5កន្លែងមានខាងកូពែភ្នំខេត្តកំពង់ស្ពឺ
ខាងសង្គមមានជ័យស្រុកបសែតខេត្តកំពង់ស្ពឺខាងពោមាសអណ្ដែតខាងបានកាមខាងព្រៃកបាសនឹងខាងស្នោធម្មវិន័យសន្លងខាងកសាំងព្រៃកបាសនឹងខាងអង្គពិនរីខាងអង្គសីមាសំពិតបោះស័តប្រគំចាស់ញាតិញោមបានសុកទាំងអស់គ្នាសំទីបំផុតដេជាតិរួចចាក់ទុករកព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអនុមោទនាបនអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធរទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវាំងសូមអនុមោទនាអ្នកមត្ថុរតនតយស្សវន្តិមីខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអោនកាយវិចាចិត្តក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដល់ដងឧត្តមប្រសាវិសេសពងខ្ពស់នៅលើលោកសូមគោរពនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូអគ្គសារោសំឡាំងព្រះបិតាសង្ឃវត្តប្រាសាទនាងខ្មៅដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូចន្ទពហុលោចន្ទខឿងព្រះគ្រូសោតស្ដាំវត្តប្រាសាទនាងខ្មៅសូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូបញ្ញាបតិបោនលញ្ញព្រះគ្រូសោតឆ្វេងវត្តប្រាសាទនាងខ្មៅនិងប្រគំចាស់ព្រះអង្គមេអង្គលៈបណ្ឌិតោសេវិបុលព្រះវិន័យធរក្នុងទីរាមវត្តប្រាសាទនាងខ្មៅប្រគំចាស់ព្រះអង្គចិត្តសារោលៀងសំណាងប្រជាតិកាវត្តភ្នំជីសូដែលព្រះអង្គបាននិពន្ធមកក្នុងទីនេះដោយសេចក្តីគោរពជ្រះថ្លាសូមធ្វើនៅសមណចិត្តរាប់អានចំពោះលោកម្ចាស់ព្រះអង្គសមណសិស្សគ្រប់ព្រះអង្គនិងសូមចម្រើនពរដល់ពុទ្ធបរិស័ទគ្រប់គ្នាគ្រប់ទីកន្លែងទាំងអស់ដែលបានអញ្ជើញមកដើម្បីយកនៅចង្ហាន់បិណ្ឌបាតនិងទេយ្យវត្ថុផ្សេងផ្សេងប្រគេនចំពោះព្រះម្ចាស់ព្រះអង្គសមណសិស្សដើម្បីត្រួតត្រងគត់គង់នៅក្នុងការសិក្សាហើយញាតិញោមថ្ងៃនេះគឺមកច្រើនកន្លែងដែរមានញាតិញោមខាងខេត្តកណ្ដាលពុទ្ធបរិស័ទចំណុះជើងវត្តខាងអង្គពុនរាយឃុំជើងកើបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលមានភូមិស្រីស្នំសំរោងថ្មីក្រុងស្វាយសង្កាត់ព្រៃកពឹសខណ្ឌអង្គរមានបច្ច័យមានអីណាមានបច្ច័យចំនួន510,000ហើយនៅខាងហើយនៅអង្គរអង្គរ2បាវ53ហ៎ក៏តំថែមទៀតហើយមានទឹកត្រីមានមីមានឆៃបើមានទឹកសុទ្ធមានសាច់ក្រកមានសៀងមានអីផោកហ៎ផោកហើយចានបាយចានបាយហ្នឹងមានចំនួន68ហើយនឹងចានសម្ល34ស្លាបព្រាហ្នឹង85ហើយនឹងភូមិប្រជុំអង្គតោកម៉ាអញ្ចឹងណាតោកម៉ាបានបច្ច័យចំនួន 246,000
ហើយក្នុងភូមិអំពៅព្រៃបានកោ3បាវទឹកសុទ្ធ17យួរទឹកត្រី3យួរទឹកស៊ីអ៊ីវបាន2យួរសៀង10គីឡូមី1កែហើយខ្នើយ1ភូមិគោករមៀតភូមិគោករមៀតហ្នឹងបានបច្ច័យចំនួន115,000សម្ភារៈផ្សេងផ្សេងមានអង្ករ70គីឡូមី1កែទឹកសុទ្ធ3យួរទឹកស៊ីអ៊ីវ4យួរឆៃប៉ៅ10គីឡូកតេល2មុង1ភួយ1និងខ្នើយក្រដាសអនាម័យ10ដុំនិងបច្ច័យចំនួន115,000នឹងឯងនឹងខាងកដាស្ទឹងខាងនឹងអស់ណាព្រោះនៅភូមិរីដបណារីដបភូមិរីដបណាដែលលើភូមិនឹងដបឯងនឹងដបកណ្ដាលខាងណាដបអង្គរសើភូមិរីដបខាងក្រសាំងកណ្ដោបបានបច្ច័យចំនួន133,000ហើយមានទឹកត្រី2យួរទឹកសុទ្ធ6យួរអង្ករ45គីឡូសៀង10គីឡូឆៃប៉ៅ10គីឡូហើយមី60កញ្ចប់និងពងត្រី5គីឡូហើយណានេះពុទ្ធបរិស័ទខាងសវណ្ណគង្គាឆ្ងាយជាងគេអ្នកសវណ្ណគង្គាឡើងមកតាំងម៉ោង5វាងពេញទៅដល់ហូតថ្នល់ទៅតឹងឯណោះពុទ្ធបរិស័ទខាងសវណ្ណគង្គាមានកតេ30មានខ្នើយ24ហើយ34ណាមកកន់នេះដល់24តាមពិត34ថ្មជួយរាប់ដែរហើយទឹកសត5យួរពុទ្ធបរិស័ទចំណុះជើងវត្តអង្គពុនរីងហ្នឹងហើយណាមានកដាស្ទឹងមានអីហ្នឹងហើយបច្ច័យញាតញោមខាងវត្តសវណ្ណគង្គាមានបច្ច័យចំនួន535,000រៀលត្រូវហើយណាហើយមានញាតញោមខាងណាទៀតបាត់ឈ្មោះអត់ទេណាអត់បាត់ទេណាក៏ហើយមានញាតញោមនោះខាងកោជ័យបខាងកោជ័យហ្នឹងមកបាន4 5អ្នកដែរតាមពិតគាត់ច្រឡំថ្ងៃទេចង់បាវពេកថ្ងៃត្រូវគេមកស្អែកគាត់មកមុនបណ្ដោយតាមពិតក្រុមគាត់ហ្នឹងគេដើរប្រកាសប្រាប់គ្នាថាមកស្អែកហើយគាត់ហ្នឹងក៏ស្មានថាថ្ងៃហ្នឹងក៏មកថ្ងៃហ្នឹងមុនគេមកអត់មានបានសួរអីទៀតទេដល់មកទំនាក់ទំនងគ្នាទៅគេត្រូវមកស្អែកប៉ុន្តែមិនអីទេបានមកថ្ងៃនេះថ្ងៃស្អែកដូចគ្នាអញ្ចឹងថ្ងៃស្អែកហ្នឹងមានអ្នកខាងកោជ័យហ្នឹងមកធ្វើចង្ហាន់ទៀតហើយឥឡូវនេះបំណៃធញ្ញិតញោមអញ្ជើញមកហើយយើងកុំឲ្យខាតណាញោមណាយើងបានធ្វើនៅអមិសទានពលគឺបាននាំមកនៅចង្ហាន់បិណ្ឌបាតយ៉ាងច្រើនសន្ធឹកសន្ធាប់មានអង្គមានឆៃប៉ៅសៀងកន្ទេលខ្នើយជាដើមប្រគេនចំពោះព្រះភិក្ខុសង្ឃនេះគឺជាចំណែកនៃអមិសទានហើយឥឡូវនេះឲ្យទៅវិញហ្នឹងកុំឲ្យបានបន់តែអមិសទានឲ្យបានបន់ទាំងធម្មទានផងហើយធម្មទាននេះក៏ជាទានមួយដែលអាចទ្រលបំភ្លឺហើយឃើញនៅគុណប្រយោជន៍របស់អមិសទានតែអមិសទានមិនអាចទ្រលបំភ្លឺឲ្យឃើញគុណប្រយោជន៍របស់ធម្មទានឡើយចាំធម្មទាននេះគឺបញ្ជាក់អំពីអានិសង្ឃនិងគុណតម្លៃនៃការចាត់ចែងនៅបច្ច័យ4ដែលពុទ្ធបរិស័ទយើងមានសទ្ធាជ្រះថ្លាបានបរិច្ចាគចំពោះអ្នកមានសិល
ហើយក៏ជាចំណុចសម្រាប់យើងពិចារណាផងដែរអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនជាងយើងតែគេធ្វើទានអត់កើតចុះហេតុអីក៏យើងធ្វើកើតអ្នកខ្លះមានទ្រព្យសម្បត្តិប្រហាក់ប្រហែលយើងគេធ្វើទានអត់កើតហេតុអីក៏យើងធ្វើកើតពេលវេលាក៏មានដូចយើងហេតុអីក៏យើងធ្វើកើតគេធ្វើមិនកើតនេះបាននិយាយឲ្យខ្លីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមច្ឆរាចៈបមាទាចៈអេវំទានំនតិយតិបុគ្គលដែលឲ្យទានមិនកើតធ្វើបុណ្យធ្វើកុសលអត់កើតព្រោះហេតុពីរយ៉ាងមច្ឆរាចៈគឺសេចក្តីកំណាញ់នឹងមួយបមាទាចៈគឺសេចក្តីប្រមាថការធ្វេសប្រហែសនឹងមួយបុគ្គលណាមានធម៌ពីរយ៉ាងនេះឈ្មោះថាបុគ្គលនោះមានឧបសគ្គឬក៏ថាមានសត្រូវមករារាំងមកបិទបាំងមិនឲ្យធ្វើបុណ្យធ្វើកុសលកើតទេតែញោមគ្រប់គ្នាសត្វតែឈ្នះសត្រូវពីរហ្នឹងមែនទេញាតិញោមសេចក្តីកំណាញ់គឺសត្រូវផ្នែកខាងមិនឲ្យលះបង់នៅទ្រព្យសម្បត្តិធ្វើជាទៀនខំធ្វើទៅអីប្រឹងរកបាក់ញើសហូរញើសទាំងថ្ងៃទាំងយប់ខំប្រឹងរកទ្រព្យរកសម្បត្តិយកមកຕົកទៅប្រកេនចង្ហាន់លោកហ្នឹងស្មានអស់តិចហ៎មានកតេលផងមានខ្នើយផងមានសៀងផងមានឆៃបៅផងមានមហូបមានមហាចង្ហាន់បិណ្ឌបាតផងមានបច្ច័យនៃជាផាត់ផងខ្សែធေါ်ផងអូយអស់ច្រើនណាស់គ្រប់យ៉ាងឲ្យថ្លៃឡានទៅទៀតអាហ្នឹងសេចក្តីកំណាញ់គេមកប្រាប់ថាអូយអស់ច្រើនណាស់កុំទៅហើយយើងចាញ់បោកវាខ្លាចអស់អាសេចក្តីកំណាញ់ប្រាប់ថាខ្លាចអស់ទៅទៅអីមិនទៅទេនៅផ្ទះសល់30000សល់40000ឃើញទេយើងចាញ់បោកវានៅបាត់ដល់នៅទីបំផុតមានបានអីសេចក្តីកំណាញ់ថាឲ្យសល់មានអីអត់បានអីអាពីសល់30000អា30000មានបានឲ្យបុណ្យយើងហ៎មានហ៎អត់ទេវាបានដែរបានត្រង់តែមកដឹងថាអញនៅប៉ុណ្ណេះអញនៅប៉ុណ្ណេះចុះឧទាហរណ៍យើងដាច់ខ្សល់ងាប់ទៅយើងបានមកដឹងថានៅប៉ុណ្ណេះនៅប៉ុណ្ណេះនៅប៉ុណ្ណេះទៀតដែរអត់ទេអញ្ចឹងសារៈនៃទ្រព្យសម្បត្តិនេះគឺមានសារៈត្រង់ដែលថាយកទៅធ្វើទៀនឥឡូវញោមមើលយើងមានទ្រព្យបើយើងអត់យកទៅធ្វើទៀនវាមានប្រយោជន៍កន្លែងណាអត់មានប្រយោជន៍ទេណាមានទ្រព្យសម្បត្តិណាស្មើនឹងបានសន្សំបារមីត្រាស់ដឹងទៅជាពុទ្ធទៅទៀតនោះដូចជាព្រះពុទ្ធជាអង្គម្ចាស់កាលដែលព្រះអង្គកើតជាសមេធៈតបោះកាលលោកមិនទាន់បួសជាតបោះមាតាបិតាលោកស្លាប់បាត់បង់ជីវិតទៅនាងស្មានឃ្លាំងបានហៅលោកទៅប្រគល់ទ្រព្យសម្បត្តិឥឡូវទ្រព្យសម្បត្តិខាងមាតាមានប៉ុណ្ណេះទ្រព្យសម្បត្តិខាងបិតាមានប៉ុណ្ណេះសរុបទៅ7តំណនៅទាំងអស់ពេញឃ្លាំងសូមម្ចាស់ចាត់ចែងចុះព្រោះអស់ពីមាតាអស់ពីបិតាសត្វលោកនឹងហើយជាម្ចាស់នៃទ្រព្យសមេធៈបណ្ឌិតគិតពិចារណាអោគិតទៅមាតាបិតាជាដូនជាតារបស់អាត្មាអញមានទ្រព្យយកត្រឹមតែមកទុកឲ្យសល់ចោលទៅទេឥតប្រយោជន៍អីសោះមើលទៅស្លាប់ទៅឥតមានយកអីបានទៅជាមួយអីសូម្បីតែមិនតិចទីបំផុតទ្រព្យសម្បត្តិនៅសល់ក្នុងលោកនេះដដែលអានេះបើយើងនិយាយឲ្យដល់ថាមរតកមែនទេញាតិញោមមរតក
ខ្ញុំស្គាល់ពាក្យធម្មរតកណាស់ពាក្យធម្មរតកប្រែថាម៉េចទ្រពអត់តាន់ត្រូវទេអត់តាន់ឲ្យត្រូវទេដីស្រែហ៎គោហ៎ផ្ទះសំបែងហ៎អត់ទេពាក្យធម្មរតកប្រែថារបស់ដែលសល់ពីអ្នកងាប់ច្បាស់អត់ហើយចាំហ៎មរតកប្រែថារបស់ដែលសល់ពីអ្នកងាប់អញ្ចឹងអ្នកណាស្លាប់ទៅយកទៅអត់បានអ្នកហ្នឹងគឺបន្សល់ទុកនៅទ្រព្យដែលជាមរតកហើយយើងពឹងថាយកទៅបានដែរបើអញ្ចឹងយើងចាត់ចែងណាញោមណាហើយក៏មិនមែនអីដល់ថ្នាក់លក់គោលក់ក្របីលក់ស្រែលក់ផ្ទះសំបែងហ្នឹងមកធ្វើបុណ្យមិនមែនទេយើងបែងចែកបើបែងចែកទ្រព្យសម្បត្តិហ្នឹងយកមកធ្វើបុណ្យពលគឺបច្ច័យ4របស់យើងណាដែលយើងបែងចែកពីការស្លៀកពាក់យើងបែងចែកពីការហូបចុកយើងបែងចែកអំពីការស្នាក់នៅអាស្រ័យប្រើប្រាស់ខ្លួនឯងបែងចែកអំពីការព្យាបាលជំងឺខ្លួនឯងឲ្យសពគ្រប់យកមកធ្វើជាបុណ្យតែបើយើងអត់យកមកធ្វើបុណ្យត្រឹមតែមកទំនុកបំរុងខ្លួនឯងអត់មានកន្លែងណាកើតទៅជាបុណ្យទេព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុផតបណ្ឌិតោភនុទ្ធីក្នុងនីតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនានៅពេលនេះចប់តែប៉ុណ្ណេះសូមពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងអស់រងចាំតាមដានស្ដាប់ជាបន្តទៀតតាមពេលវេលានិងម៉ោងដដែលបើពុទ្ធបរិស័ទមានសទ្ធាចូលរួមសបផ្សាយព្រះធម៌សូមទំនាក់ទំនងតាមទូរស័ព្ទលេខ012 94 18 12និង012 54 47 28សូមអរព្រះគុណនិងសូមអរគុណពិធីបុណ្យវិសាខបូជាខ្ញុំព្រះករុណាអាត្មាភាពភិក្ខុមុនីបាឡោជួនកកដានិងព្រះសង្ឃក្នុងនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនារួមជាមួយព្រះគ្រូចៅអធិការសាមណសិស្សសាលាពុទ្ធិកបឋមសិក្សាលោកអាចារ្យគណៈកម្មការវត្តប្រាសាទនាងខ្មៅលោកមេឃុំលោកមេប៉ោះរដ្ឋបាលលោកគ្រូអ្នកគ្រូសិស្សានុសិស្សលោកមេភូមិលោកតាមេវិញ្ញនិងពុទ្ធបរិស័ទទាំង14វេនបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមធ្វើពិធីបុណ្យវិសាខបូជាប្រារព្ធថ្ងៃព្រះសម្មាសម្ពុទ្ធទ្រង់ព្រះសូត្រទ្រង់ត្រាស់ដឹងទ្រង់បរិនិព្វានដើម្បីបូជាដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់កម្មវិធីបុណ្យថ្ងៃអង្គារ15កើតខែវិសាខឆ្នាំមមីចត្វាស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃទី13ខែឧសភាគ្រិស្តសករាជ2014វេលាម៉ោង 7:00 នាទីព្រឹកជួបជុំព្រះសង្ឃលោកគ្រូអ្នកគ្រូសិស្សានុសិស្សពុទ្ធបរិស័ទគ្រប់ទិសទីនៅវត្តប្រាសាទនាងខ្មៅដើម្បីរៀបចំក្បួនដង្ហែពិធីបុណ្យវេលាម៉ោង 7:30 នាទីព្រឹកក្បួនដង្ហែចេញដំណើរពីវត្តប្រាសាទនាងខ្មៅឆ្ពោះទៅតាមភ្នំជីសូទៅបតរកានិងថ្នល់ទតឹងរួចត្រឡប់មកផ្លូវជាតិលេខ2មកកាន់វត្តប្រាសាទនាងខ្មៅវិញវេលាម៉ោង 10:30 នាទីព្រឹក
ប្រគេនភត្តាហារចំពោះព្រះសង្ឃវេលាម៉ោង 2:00 នាទីរសៀលធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តវេលាម៉ោង 3:00 នាទីរសៀលសម្ដែងព្រះធម៌ទេសនាដោយសមណសិស្សវត្តប្រាសាទនាងខ្មៅ38ព្រះអង្គអំពីមង្គលសូត្រ38ប្រការវេលាម៉ោង 8:00 នាទីយប់ដង្ហែប្រទីបផ្កាប្រាក់ផ្កាធម្មជាតិជុំវិញដើមពោធិព្រឹក្សអុជប្រទីបបូជាព្រះរតនត្រ័យនិងប្រកាសវិសាខបូជារហូតទល់ភ្លឺអ្នកផ្ដើមបុណ្យព្រះគ្រូអគ្គសារោសំឡាំងចៅអធិការនិងព្រះគ្រូសោតស្ដាំសាមណសិស្សគ្រប់ព្រះអង្គលោកអាចារ្យគណៈកម្មការវត្តប្រាសាទនាងខ្មៅភិក្ខុមុនីប៉ាឡោជួនកកដាប្រធាននីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាជានាយកសាលាពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅនិងជាសមាជិកភិក្ខុភតបណ្ឌិតោភនុទ្ធីអនុប្រធាននីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាជានាយករងពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅភិក្ខុថាវរៈសីឡោចេនសវណ្ណៈសមាជិកនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាភិក្ខុគុណខោសកោកំសានសមាជិកនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាភិក្ខុចតសារោលៀងសំណាងចៅអធិការវត្តគិរីសៅភ័ណ្ឌហៅភ្នំជីសូលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណោះជើងវត្តភិក្ខុសង្ឃនាតោឈុនកំហោចៅអធិការវត្តមហានាមស្លារោមលោកអាចារ្យគណៈកម្មការលោកមេឃុំនិងក្រុមប្រឹក្សាឃុំរវៀងលោកមេប៉ុស្តិ៍រដ្ឋបាលឃុំរវៀងនិងសមាជិកលោកគ្រូអ្នកគ្រូសិស្សានុសិស្សវិទ្យាល័យប៊ុនរ៉ានីហ៊ុនសែនស្លារោមលោកគ្រូអ្នកគ្រូសិស្សានុសិស្សវិទ្យាល័យភ្នំជីសូលោកគ្រូអ្នកគ្រូសិស្សានុសិស្សសាលាបឋមសិក្សាប៊ុនរ៉ានីហ៊ុនសែនវត្តប្រាសាទនេះខ្មៅលោកមេភូមិលោកតាមេវិននិងពុទ្ធបរិស័ទទាំង14វិញចំណោះជើងវត្តប្រាសាទនេះខ្មៅពិធីប៉ុននេះប្រារព្ធនៅវត្តប្រាសាទនាងខ្មៅឃុំរវៀងស្រុកសំរោងខេត្តតាកែវអាស្រ័យហេតុនេះសូមអារាធនានិមន្តប្រធារានុធារៈគ្រប់ព្រះអង្គនិងអញ្ជើញសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទគ្រប់ទិសទីចូលរួមក្នុងពិធីប៉ុននេះឲ្យបានច្រើនអធិកធមនិងចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនបញ្ជាក់ពុទ្ធបរិស័ទដែលអញ្ជើញចូលរួមសូមរៀបចំផ្កាប្រាក់ការធម្មជាតិរៀងរៀងខ្លួនឬបើមានសទ្ធាជ្រះថ្លាចូលជាបច្ច័យភេសជ្ជៈមានទឹកសុទ្ធជាដើមនៅក្នុងពិធីប៉ុននេះសូមទំនាក់ទំនងតាមអាស័យដ្ឋានដូចខាងក្រោមកុដិលេខ7វត្តបទុមវតីសង្កាត់ចតមុខខណ្ឌដូនពេញរាជធានីភ្នំពេញវត្តប្រាសាទនាងខ្មៅភូមិចាភូមិរវៀងស្រុកសំរោងខេត្តតាកែវឬទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ012 94 18 12 012 54 47 28 097 90 95 94 សូមអរព្រះគុណនិងសូមអរគុណ